វិសាមភាពយេនដឺពុំមានលក្ខណៈយុត្តិធម៌នៅកម្រិតណាមួយឡើយនៅពេលដែលយើងមើលរំលងសិទ្ធិរបស់ស្ត្រីមានន័យថាយើងបានទាត់ចោលនូវឱកាសដើម្បីរំដោះបុរសស្ត្រីនិងកុមាររាប់លាននាក់ឲ្យចាក់ផុតពីភាពក្រីក្រនេះមិនទាន់និយាយដល់ឱកាសដែលពិភពលោកមួយមាននៅយុត្តិធម៌ផងតាំងពីកំណើតមកតួនាទីនិងឥរិយាបថនានារបស់កុមារាបុរសនិងស្ត្រីត្រូវបានកំណត់ឡើងដោយសង្គមដោយផ្អែកទៅលើប្រពៃណីសាសនានិងជំនឿផ្សេងៗអាយ៉ាបតទាំងនេះត្រូវបានរៀនសូត្រតតគ្នាហើយបង្កើតជាបទដ្ឋាន gender ក្នុងសង្គមមួយជាអកុសលបទដ្ឋាន gender កំពុងបង្កើតនៅគុណវិបត្តិជាច្រើនដល់ស្ត្រីនៅតាមប្រទេសជាច្រើនជារឿយៗក្មេងស្រីជាច្រើនពុំត្រូវបានបញ្ជូនទៅសាលារៀនទេនៅពេលពួកគេពេញវ័យពួកគេមានសមត្ថភាពតិចតួចដើម្បីរកចំណូលឬពុំដែលបានយកពីសក្តានុពលដែលខ្លួនមានឡើយស្ត្រីតាមជនបទដើរតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍកសិកម្មទោះយ៉ាងណានៅក្នុងប្រទេសកំពុងអភិវឌ្ឍជាច្រើនស្ត្រីពុំត្រូវបានគេផ្ដល់សិទ្ធិឲ្យកាន់កាប់ដីធ្លីជាផ្លូវការទេគ្មានដីមានន័យថាពួកគេពុំអាចទទួលបានប្រាក់ឥណទានដើម្បីវិនិយោគលើកសិដ្ឋានឬអាជីវកម្មរបស់ពួកគេឡើយបញ្ហានេះក៏មានន័យផងដែរថាពួកគេពុំអាចគ្រប់គ្រងលើការប្រើប្រាស់ដីឬទទួលបានផលប្រយោជន៍ពីវាឡើយជាទូទៅបុរសជាអ្នកធ្វើការសម្រេចចិត្តក្នុងគ្រួសារដូចជារបៀបប្រើប្រាស់ទ្រព្យធនក្នុងគ្រួសារជាដើមគុណវិបត្តិទាំងនេះជារឿយៗត្រូវបានគេពង្រឹងពេលអនុវត្តជាក់ស្ដែងក្នុងសង្គមហើយវាបានកម្រិតឱកាសស្ត្រីក្នុងការចាប់យកសេវាកម្មនានាដូចជាវគ្គបណ្ដុះបណ្ដាលជាដើមចំនួននិងវប្បធម៌ក៏អាចរឹតបន្តឹងនៅឱកាសនានារបស់ស្ត្រីផងដែរឧទាហរណ៍នៅប្រទេសហ្សាំប៊ីស្ត្រីពុំអាចអុំទូកបានទេព្រោះគេចាត់ទុកថាវាជាប្រភ្នូអាក្រក់ផលវិបាកនៃបញ្ហាទាំងអស់នេះគឺធ្វើឲ្យស្ត្រីនៅតែក្រហើយផលិតផលកសិកម្មពុំអាចឈានដល់សក្តានុពលរបស់ខ្លួនហើយភាពក្រីក្រនិងការអត់ឃ្លាននៅតែបន្តកើតឡើងមាននៅប្រទេសកំពុងអភិវឌ្ឍបរិស្ថានសង្គមនានាដែលបានកំណត់ឱកាសរបស់ស្ត្រីចាំបាច់ត្រូវធ្វើការសិក្សាស្វែងយល់ឲ្យបានច្បាស់ហើយបន្តមកផ្លាស់ប្ដូរវាចេញតាមរយៈវិធានឆ្ពោះទៅរកសមភាព gender យើងអាចផ្លាស់ប្ដូរបរិស្ថានសង្គមនិងកាត់បន្ថយគម្លាតរវាងបុរសនិងស្ត្រីក្នុងការទទួលបានធនធាននិងសេវាកម្មនានាក្នុងរយៈពេលវែងការផ្លាស់ប្ដូរទៀមទានៅគ្រប់កម្រិតហើយបុរសនិងស្ត្រីត្រូវតែចូលរួមទាំងអស់គ្នាទើបអាចផ្លាស់ប្ដូរបានអង្គការស្ថាប័នស្រាវជ្រាវនិងអភិវឌ្ឍនានាចាំបាច់ត្រូវកំណត់យកការលើកកម្ពស់សមភាព gender ទន្ទឹងនឹងការធ្វើឲ្យប្រសើរឡើងនូវផលិតផលនិងប្រាក់ចំណូលក្នុងកម្មវិធីរបស់ខ្លួនគោលនយោបាយនានាត្រូវតែអនុវត្តដោយបង្កើនលទ្ធភាពរបស់ស្ត្រីក្នុងការទទួលបាននូវសេវាកម្មនិងធនធាននានាសហគមន៍នានាត្រូវតែឧបត្ថម្ភគាំទ្រដល់ស្ត្រីដែលជាកសិករនិងជាអ្នកដឹកនាំការបង្កើនសម្លេងនិងភ្នាក់ងារគាំទ្រដល់ស្ត្រីគឺមានតម្លៃសម្រាប់សិទ្ធិផ្ទាល់ខ្លួនពួកគេនៅពេលដែលមានអង្គការអភិវឌ្ឍគោលនយោបាយនិងសហគមន៍នានាគាំទ្រដល់ភាពជោគជ័យរបស់ស្ត្រីយើងនឹងមានឱកាសមួយដើម្បីកាត់បន្ថយភាពក្រីក្រនិងជំរុញឲ្យមានភាពកំកានជាទូទៅដល់កុមារាកុមារីបុរសនិងស្ត្រីនៅទូទាំងពិភពលោកដើម្បីស្វែងយល់បន្ថែមសូមចូលទៅកាន់គេហទំព័រ worldfishcenter.org